រូបខ្ញុំអ្នកក្រប្រឹងត្រដរស់អបអស់គេទយុគេឈ្មោះអប្រៃវណ្ណតូចទៀបគ្មានសិទ្ធិហាស្ដីខំពីចរណាយនាងមានទ្រព្យជាស្រវាចាប់ផ្កាយ ស្អាតតើបងពេលដាក់ចឹងបាទជះដល់គ្នាបងចាអាអាអារបស់យើងណែអត់អូហ្នឹងហើយអញ្ចឹងមួយយ៉ាងតែបងស្អាតតើបាទគាត់ទៅសារគាត់ថាបងឯងមើលទៅថែតមដល់ កូនឈឺអូយទៀតយ៉ាខំហេងកូនយើងយកទៀនឲ្យគេបាច់បានប៉ុនកូនអូផ្លូវចូលប្រលាក់ណាស់លោកអើយដើម្បីយកអំណោយឲ្យយាយតាហ្នឹងបានប៉ុនប៉ុណ្ណាទេលោកអើយអត់មានរសអើយមិញផ្លូវកស៊ូឥឡូវដី ហមដល់ ទៅស្ទឹះស្ដោកមកកន្លែងសុំគេប្រើគេប្រើឡានចេះប្រើគោយន្ត អូអានេះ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 សម្ភារៈនេះអឺរបស់គាត់បាទបងឲ្យជួយនេះអ្នកភូមិគាត់ជួយគាត់ជួយយក បងកូន ណាអំពូសូឡាបាទបាទជីឡានមកដល់អូដល់លាក់មក បាទបាទណាមើល បាទតែគាត់ទាំងទីតាំងស្អីនេះ បាទ អូអូអូ ក៏ចិត្តចៅចិត្តដូចថាមានដីមានពុនចិត្តចឹងនៅកូនមួយនោះទៀតហ្នឹងទៅរហូតនៅមួយចៅនេះទៅអត់កើតអញ្ចឹងគេនៅកូនចៅណាក៏គិតអត់កណៅដែរកណៅគ្នាគិតនឹងនៅ ហើយរើខែរើតាណាអលីហើយទីនេះគេគាត់នេះអោព្រះហើយហើយមិនព្រោះទៅគាត់ហ្នឹងអឺហ្នឹងនេះនេះផ្ទះរបស់គាត់នេះតែផ្ទះគាត់និយាយតាដែលពីរនាក់ យាយតាចាស់ចាស់ហើយមានកូនមួយបាទមានបញ្ហាខួរក្បាលកូនគាត់មានបញ្ហាខួរក្បាលមែនទេ បាទបាទ ហើយមើលរូបភាពផ្ទះគាត់នៅកាមេរ៉ាចាប់រូបភាពទាំងអស់នេះបាទហើយអរគុណតាជំរាបសួរបាទនេះដាក់ដាក់បានដាក់នេះដាក់នេះណាបងដាក់នេះដាក់នេះមកអូហើយលោកតាមើលឃើញដែរ គាត់ងឹតហើយគាត់ងឹត ចាំសលេងចាំសលេងខ្ញុំមកនេះ សួរមើលឃើញមើលឃើញបាទ មុខចាំទៅនេះ អូតាអើយហើយបញ្ជនមកនេះលោកតាបញ្ជនមកនេះលោកតាបញ្ជនមកនេះអាយុមកនេះលោកតាបាទ កៅ កៅហ៎ បាទ អូហើយចុះហើយចុះចូលលោកយាយ យាយចែកចាច់អីហុកអី អូហើយលោកអើយ ខ្ញុំប៉ែតជាងហើយណាជួយ អូប៉ែជាងហ៎លោកតាលោកតាហើយនៅដល់ក្នុងចង្អិតចឹងចឹងហើយឥឡូវម្ចាស់ទៀនគាត់ខ្ញុំយកអំណោយតាមរយៈខ្ញុំអំណោយម្ចាស់ទៀនគាត់នៅដើម្បីបងស្រីវ៉ាន់ឌីជាមួយនឹងគ្រួសារគាត់ កូន គាត់ជួយមកណាហ្នឹងហើយ មួយហូបចឹង គាត់គាត់ឲ្យគាត់គាត់ជួយជួយជួយសូឡាជួយអីចឹងណាបាទជួយភ្លើងសម្ពុះសូឡាហើយចាំឲ្យពឹងអ្នកភូមិនេះឲ្យជួយដាក់ទៅណាតាណាបាទ ពេលហ្នឹងមក ដាក់ដាក់កណាត់ ឲ្យពូសូឡានោះដាក់ខាងណានេះដាក់ឲ្យនេះជះទៅវិញដាក់ជះលោកតាលោកតាតាអង្គុយអង្គុយអង្គុយ បន្លា ដាក់កណាត់បាន អញ្ចង់អញ្ចង់ដាក់នោះបែរមុំនេះ ដាក់ខាងមុខនេះ លោកតាលោកតាលោកតាក្រោយថ្ងៃក្រោយ ប្រភេទភ្លើងស្វាជះចាយ អញ្ចឹងដាក់យើងដាក់ក្នុង បាទហ្នឹងឥឡូវអំណោយហ្នឹងមានបាទទាំងអស់នេះណាអូនចាប់យកមានមីមានត្រីមានត្រីមៀតហើយទឹកស្អ៊ីវទឹកត្រីប៊ីចេងស្ករអំបិលគ្រឿងប្រើប្រាស់ទាំងអស់ហ្នឹងបាទហើយមានត្រីខមានត្រីខកំប៉ុងទៀតទុកឲ្យយាយកន្លងកភាសានេះបាទមានត្រីខមានអីទៀតហើយអានេះអាវល្ងាលោកតានេះអាវល្ងា ជី បាទ កស ណៃឡើងគួយលើគេណាមក នេះនេះ មី នេះមី នេះលោកតានេះអូនេះនេះយាយយាយពាក់នេះវិញអានេះការពារការពារតិចបាទការពារតិច ងាយអី បាទបាទបាទ ភ្លើងកៅមានភ្លើងកៅមួយផង ការពារតិច ភ្លើងកៅក្នុងមួយផង កែវ ភ្លើងកៅប៉ុណ្ណេះ កែវយើងមកបាច់ ភ្លើងភ្លើងកៅភ្លើងពិលណា ពិល ហើយអានេះអានេះសម្រាប់លើកផងអានេះសម្រាប់លោកតាលោកតាដាក់ឲ្យតិចពេកលោកតាបាទតក្តៅលោកតា ភ្លើងកៅ ហើយនេះអានេះមកទៀតតា មិនជឹមទីកេះមិនអីមិន ឡើងមកអ៊ំឡើង ចេះខ្លាចណាដាក់តិចយ៉េ ហើយអឺនោះដក មកមកមកចៅចៅឯងចោះសិនចៅយាយ ណៃ កក់ក្ដៅយកឲ្យមើលកដាវាក្នុងព្រៃអញ្ចឹង ណៃចូល ហើយនេះកូនគាត់នេះកូនគាត់នេះបញ្ហាគាត់បានណាអូយហើយអានេះមានខោទៀតណាអានេះមានខោទៀតបាទមានខោទៀត អាល្ងាកុំឲ្យល្ងា ហើយអានេះនេះក៏មានខោទៀតដែរបើសិនជាហ្នឹងក៏ប្រាប់គាត់ថាល្ងាណាគាត់ថាល្ងាណានៅនេះនេះខោ យើងនៅក្នុងព្រៃចឹង ខោក្នុងព្រៃចឹង អាវ អានេះអាយនេះមានអាយដែរ អាហ្នឹងឲ្យទៅវានោះអាហ្នឹងចាក់ឲ្យវាហ្មង នេះទុកសម្រាប់ភ្លៀកទុកសម្រាប់នេះណានេះនេះខោដែរនេះអាយអីទៀតបាទនេះបាទវាជន់ជន់នៅនេះមើលរូបភាពមើល ក្នុងព្រៃយើងមិនល្ងាមិនព្រះអង្គហើយ នេះហ៎ ខេតចាក់ មកឲ្យមើលនេះហ៎ ចាក់ នេះ ជឿ មើលគួរអានេះគួរអានេះទៀតទឹកមើលទីគួរអានេះដែរមើលបញ្ហាដល់ខូចខួរក្បាលអឺសតិមិនគ្រប់ចឹងវាធ្វើឲ្យប៉ះពាល់ឲ្យមើលពុកម្ដាយសិទ្ធជរាទាំងអស់ហើយហើយមកមើលថែរាល់ថ្ងៃលោកយាយតាមើលថែគាត់ទៀត មើលថែ មានណាមើលវាជួយដឹងមានដឹងអីវា មកទៅអង្គុយគាត់ទៅអង្គុយគាត់បាទ គួយกันនេះ មកគួយណាមកណាគួយណា តែចិត្តពិល ដើរមក ពិលមកពូត បាទហ្នឹងហើយអឺយើងជំរាបសួរណាបាទលោកតា តាតា តាបាទបាទអូខេតាតាជំរាបសួរ អត់លឺទេ បាទលោកតាបាទលោកតាហ្នឹងហើយអឺថ្ងៃនេះពួកខ្ញុំសប្បាយចិត្តឲ្យបាននាំយកអំណោយទាំងអស់នេះបាទអឺបោះបងស្រីវិនឌីនិងគ្រួសារគាត់រស់នៅសហរដ្ឋអាមេរិកតាមរយៈបងបងឡានតែពាក់ព័ន្ធមួយពួកខ្ញុំអញ្ចឹងណានិយាយណាបាទហើយក្នុងនឹងទៀតសោតគឺអឺទិញសម្ភារៈជូនលោកយាយហើយលោកយាយដឹងថាលោកយាយខ្វះខាតច្រើនបាទហើយមានកូនហើយអាយុប្រហែលប៉ុន្មានអាយុប៉ុន្មាន យុអែ 40 41 42 អត់ទេអាយុអាយុក៏ច្រើនអាយុសង្ហាកាល77មែនទេ ហ្នឹងហើយ 77 77 49ឆ្នាំក្បែរ50ហើយហើយគាត់មានបញ្ហាខូចខួរក្បាលបាទហើយត្រូវម្ដាយត្រូវយដកត្រូវយាយត្រូវតាគាត់ត្រូវមើលថែរយៈពុកម្ដាយហ្នឹងបាទហើយឮព័ត៌មានបងឡាគាត់ប្រាប់ហ្នឹងគាត់ថាខ្វះខាតច្រើនណាស់ដល់ពេលខ្ញុំមកមើលរូបភាពគឺជាការពិតមែនស្មើផ្ទះបាទមើលផ្ទះរបស់គាត់មើលឃើញផ្កាយទាំងអស់ហើយមើលធ្លុះទៅដល់ក្រោយហើយលោកយាយរាល់ថ្ងៃធ្វើមុខរបរអីគេវិញ ខ្ញុំមក បាទធ្វើអី អត់មានរកអី ស្អីទឹកកើត ចុះចង់និយាយថាចុះដេអីគេនេះ ដេរឿង ដេស្លឹកអូនថតរូបភាពស្លឹកហ្នឹងរូបភាពអូដេដេស្លឹកស្លឹកទៅផ្ទះហ្នឹងហ៎ បាំង អូ ទេ ហើយដេអាហ្នឹងបងបងបងលើកឡើងខ្ញុំតិចមកខ្ញុំសុំអាហ្នឹងតិចតើស្លឹកហ្នឹងមកមកនេះហ្នឹងតម្លៃប្រហែលដែរលោកយាយ ទៅនេះក៏ដេ អូដេអាហ្នឹងបងហ៎ ក៏ដេស្លឹកទៅកាន់ អូហើយហ្នឹងហើយដេដេដេអាហ្នឹងបើលក់ឲ្យគេលក់បានបានមួយទាំងបានបានប៉ុន្មាននិយាយ មកតាំង មកតាំងបានបានបាន1100 1000លុយខ្មែរ1100លុយខ្មែរហ្នឹងមួយទាំងហ្នឹងហើយប្រើពេលប្រើពេលប្រហែលម៉ោងប្រហែលថ្ងៃបានបានមួយទាំង មកអង្គុយដេនឹងបានប៉ុណ្ណឹង ណាកាប់លឹកឲ្យ ព្រោះគាត់បីកដោ បាទបាទបងបងអរគុណច្រើនអរគុណច្រើន ណាកាប់លឹកឲ្យ ហើយ ថាកាប់គុំបាត់បាត់ គេលោកយាយឡើងចាប់បងខ្ញុំហើយអញ្ចឹងថ្ងៃហ្នឹងខ្ញុំបានយកអំណោយឲ្យហ្នឹងមាន DJ មានស្ករមានខ្ទឹមបាទមានទឹកត្រីមានទឹកស្អ៊ីវបាទហើយមានពងទាហើយមានត្រីខកំប៉ុងហើយមានត្រីងៀតហើយមានមីហើយអានេះមានភួយបាទមានភួយឬសូត្រដល់ល្ងាមានភួយមុងហើយមានកន្ទេលក្រោមក្នុងហ្នឹងទៀតបាទមានកន្ទេលមានអីក្នុងហ្នឹងទៀតមកចាប់ទាំងអស់ហ្មងណាបាទបាទមានមកចាប់ទាំងអស់ក្នុងហ្នឹងហើយអឺមានសូឡាមួយទៀតបាទសូឡាធំនេះមួយទុកឲ្យនិយាយមកភ្លឺផ្ទះព្រោះអីមើលទៅលំបាកមែនតើណាបាទហើយក៏អរគុណដល់បងស្រីវ៉ែនឌីនិងគ្រួសារគាត់បាទដែលនៅរស់នៅអាមេរិកហ្នឹងជួយបាទហើយទាំងថវិកាមួយចំនួនទៀតបាទថវិកាមួយចំនួន ជួយជនគិតជួយនេះឲ្យគិត អរគុណច្រើនដែលបានជួយឧបត្ថម្ភដល់យាយតាដែលគាត់ចាស់ជរារកអីធ្វើឲ្យតា មកយាយតានេះ បាទអរគុណច្រើនណាស់ដែលបានជួយ តក្មួយដែលណាក់នឹមទៅនោះដូចក្មួយឡានឹងខ្ញុំឲ្យ មួយណាក់នឹមមកនេះក៏ណាក់អរគុណដល់ណាក់នៅប្រទេសហៅនឹង អូគួយមួយគួយបាទ គួយ3 គួយ3 3មុង1 ប៉ុណ្ណឹងទី បាទ មុង1 ហើយនេះមុងនេះមុងធំហ្នឹងឲ្យនិយាយជាមួយនឹងកូន3នាក់ហ្នឹងគឺ បានហើយ បាទហើយ នេះ នេះ ទេលមួយ ទេមួយទៀតបាទទេមួយទៀត បាន ហ្នឹងហើយអញ្ចឹងអំណោយទាំងអស់នេះគឺបានគ្រប់គ្រាន់ហើយណា បាទនេះគឺចៅជិតគ្រប់គ្រប់គ្នា បាទហើយនៅសល់ថវិកាអឺមិនដល់20ម៉ឺនទេប៉ុន្តែខ្ញុំជូនមកគ្រប់ពីលើហ្នឹងឲ្យគ្រប់20ម៉ឺនអញ្ចឹងណាយាយបាទអញ្ចឹងនេះគឺថវិកាឲ្យទៅយាយយកទៅធ្វើបច្ច័យ4តាមកម្លាំងវិធីផលបុណ្យនោះណាបាទបាទបាទ សាធុសាធុឲ្យក្មួយជួបអង្គពុទ្ធធម៌សង្ឃសិលទាន ឲ្យបានទៅដល់ បានដល់ ណាក់ម្ចាស់ជំនួយនោះ ឲ្យបានដល់ ម្ចាស់ជំនួយហ្នឹងឲ្យក្មួយស្រីទឹកវ៉ាន់ឌី សឹកបណ្ឌីឲ្យគាត់នៅប្រទេសខៅគាត់បានទុកបានសបាយគាត់រស់ស៊ីអ្វីជាទៅកប់កប់ ជួបវែង សបាយដល់រឿងស្គូលចៅ តែក្មួយ ការចេះតែឡើងគង់ជូនឲ្យបានសេចក្តីសុខយូរ បាយ វែង គ្រប់គ្នាទាំងអស់បានពុននឹងដល់គិតច្រើនច្រើន លោកយាយលោកយាយនៅភូមិណា ខ្ញុំ នេះភូមិអីគេហៅភូមិអី បាំង ភូមិភូមិស្រុកកបាភូមិអីគេ ភូមិទីរៀល គេព្រាល ភូមិបន្ទាយព្រាល ស្រុកលា ស្រុកវលាផ្អៀខេត្តកំពង់ឆ្នាំងបាទពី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 តាមបររហូតមកដល់ក្នុងនេះចូលចូលមិញមិញផ្លូវជាតិមកដល់នេះផ្លូវផ្លូវលំផ្លូវដីផ្លូវហ្នឹងរហូតដល់នេះតាមប្រងានប្រ ចូល មាណគីឡូ ពីសាមរមកចាំហែ30គីឡូ25 30 30គីឡូបាទ សិង្ហែไป30ហ្នឹង ហ្នឹង អត់ទេសភាពជុំវិញសិនត្រីមួយ បាទ ត្រី ហើយចាំមើលបើសិនជាម្ចាស់ជំនួយនឹងគាត់មកលើក្រោយគាត់នឹងយកថ្នាំយកឲ្យជូននឹងយកផ្សាយទៅ មកផ្ទាល់ខ្លួនគាត់ បាទហើយគាត់មាន ញ៉ាំសរសៃញ៉ាំគិតចិត្តធ្វើញ៉ាំសរសៃដែរគិតជុក កម្មកាមេរ៉ាមក ជុកគាត់ចេះ លោកតាលោកតាបញ្ជនគឺចង់ចង់ក្បែរកាយឲ្យលោកតាមើលឃើញទេលោកតាមើលឃើញទេលោកតា ឃើញឃើញបើមកមើលព្រឺ អូហើយលោកតាពេលឡើងទៅសម្រានលើសម្រានក្រោមលោកតា គាត់នៅនៅទៅខាងក្រោមនឹងហើយ ឡើងទៅលើ ចុកបាក់ឡើង អត់ទេចង់និយាយថាក៏លោយប់ឡើងមានកូនមានជូនឡើងទៅលើចឹងណា អត់ទេនៅតាខេក្រុម ចឹងវិញហើយបាទហើយហើយបាទលោកយាយក៏គាត់មើលឃើញ ឃើញទៅឃើញ ខ្ញុំឃើញតែហមហមដែរ តានេះនេះគាត់ងឹតអាជាក៏ឆ្លងអត់លឺហៅមកអត់លឺ ចូលគាត់បាច់ចូលក្បែរកៅហ្នឹងគាត់ដែរគាត់តាមបានកៅ ទៅមកចិត្ត ហើយសំខាន់បំផុតសំខាន់បំផុតអូខេខ្ញុំសំខាន់បំផុតគឺមានកូនម្នាក់ក្នុងបន្ទុកមួយមានជំងឺក្នុងចាំជីវិតទៀតបាទចាំជីវិតទៀតដែលកូនមានបញ្ហាខួរក្បាលមែនទេ ចា បាទអញ្ចឹងជាបន្ទុកមួយដ៏លំបាករបស់លោកយាយលោកតាទៀតបាទអញ្ចឹងបើសិនជាតាមវីដេអូរបស់ខ្ញុំនេះបើសិនជាមានអ្នកជំនួយណាគេផ្ដល់ជំនួយតាមរយៈខ្ញុំខ្ញុំនឹងយកជំនួយនេះមកជូនលោកយាយលោកតាបន្តទៀតអញ្ចឹងណាបាទហើយថ្ងៃនឹងដែរខ្ញុំដឹងព័ត៌មាននេះដឹងតាមរយៈមូឡាគាត់បានប្រាប់បាទហើយគាត់ក៏បានទទួលអំណោយពីបងស្រីបាន់ឌីហ្នឹងតាមអំពូសូឡាគាត់គាត់ក៏បានជួយទៅខាងឡានហ្នឹងដែរ អរគុណ បាទហើយដោយបងខាងក្រោយនេះគាត់បានទទួលអំពូសូឡាហើយនឹងបន្ទប់ទឹកមានបន្ទប់ទឹកនៃប្រាដែរបានវិសាដោយសារតែបងស្រីបាន់ឌីនៅសហរដ្ឋអាមេរិកហ្នឹងក៏បានជួយទៅដល់ពួកគាត់ដែរបាទបាទបាទអញ្ចឹងខ្ញុំក៏សប្បាយចិត្តដែរដែលបានផលបាននាំពំផលបុណ្យជូនដល់អំណោយទាំងអស់នេះជូនលោកយាយបាទខ្ញុំក៏អត់មានបានអីទេមានគ្រាន់តែថាចង់ឲ្យលោកយាយហើយលោកតាបានដីសុខកុំឲ្យមានបញ្ហាជំងឺឈឺស្កាត់ទៀតបាទបាទអញ្ចឹងអរគុណច្រើនណាបាទអរគុណច្រើនបាទអរគុណច្រើនបាទបាទលោកយាយតើមានអារម្មណ៍បែបម៉េចដល់ពេលដែលទទួលបានអំណោយទាំងអស់នេះបាទមានគ្រប់បែបយ៉ាងអំពូលសូឡាភួយមុងគ្រឿងស្លស្លឹកគ្រឿងទាំងអស់បែបប៊ីចេងស្ករអំបិលទឹកត្រីទឹកស្អ៊ីវមានមីមានទាំងអស់ហ្នឹងមានភួយមានកៅអៅល្ងាទាំងអស់ហ្នឹងតើលោកយាយមានអារម្មណ៍បែបម៉េចហើយមានចង់អ្វីថ្លែងអំណរគុណដល់ម្ចាស់ទានដែរទេ ខ្ញុំមានអារម្មណ៍បាយអល់ភើបមកមួយបានទៅដល់ចាស់ បាទអញ្ចឹងមាន បាទ អញ្ចឹងលោកយាយមានចង់ថ្លែងអំណរគុណដល់បងស្រីត្រឹកវ៉ាន់ឌីដែលជាម្ចាស់ជំនួយនិងគ្រួសារគាត់មែនទេ ចា បាទហើយ បានដល់ទៅគិតមកផលបុណ្យកុសលបានដល់គិតឯគិតបានជូនជំនួយមកធ្វើបុណ្យខ្ញុំអ៊ំនេះឲ្យបានដល់ទៅគិតឲ្យគិតអាយុវែងឲ្យគិតឲ្យតែមានជួបដល់សេចក្តីសុខដល់មក បាទបាទហើយអញ្ចឹងបច្ច័យមិនជូនលោកយាយហ្នឹងចំនួន20ម៉ឺនហ្នឹងអ៊ំអញ្ចឹងយាយចង់យកទៅប្រើប្រាស់ទៅតាមបច្ច័យ4អីក៏បានដែរណាបាទទៅតាមចិត្តទៅតាមអ៊ំចង់ធ្វើបាទហើយសប្តាហ៍ថ្ងៃនេះអ៊ំអ៊ំអ៊ំក្រងធ្វើអាស្លឹកហ្នឹងមកមកប្រទេសហ្នឹងបានតែ1100ទេ ចា អូ ជិនមិនជិនតៃទេវ៉ាម្ដងម្ដងយើងទៅជួចៅណាចង់ប្រើទៅឲ្យលុយគិតទៅ យល់ហើយយល់ហើយហើយអញ្ចឹងឥឡូវខ្ញុំសុំថតផ្ទះអ៊ំនេះអ៊ំណា អត់អ៊ំ ផ្ទះគាត់ហើយចុះអត់មានបន្ទប់ទឹកមានអីចឹងហើយបត់ដៃបត់ជើងមិនទៅយាយបត់បត់ដៃជើងមិនចូលចូលក្នុងព្រៃវិញទៅ ព្រៃ អូអូ ទឹកគាត់ទឹក ហើយអានេះត្រង់ទឹកត្រង់ទឹកធ្វើអីមកចុះទឹកទឹកគាត់បានទឹកអីប្រើ ទឹកប្រើទឹកធុងហ្នឹងមិន អត់យល់គាត់ចាំមើលគាត់អូហើយបត់ដៃបត់ជើងរត់ចូលមកក្នុងព្រៃនេះមកអឺបងប្អូនហើយមើលរូបភាពគាត់មើលផ្ទះរបស់គាត់មើលរូបភាពនេះនេះក្រុមផ្ទះគាត់ពុកអស់ហើយពុកអស់ហើយ វាអញដើរនឹងវាមលុបអត់មានចង់ដាក់នេះដាក់សូឡាទៅវាអត់មានចំបលិច អូលោកយាយផ្ទះលោកយាយមើលព័ទ្ធជុំវិញហ្នឹងពុកអស់ហើយលោកយាយអញ្ចឹងលោកយាយពេលយាយពេលបត់ដៃបត់ជើងទៅចូលក្នុងព្រៃចូលចូលក្នុងស្រែហ្នឹងទៅបត់ដៃបត់ជើងហ្នឹងទៅហើយមើលជើងសសរយាយពុកអស់ហើយព្រៃអស់លោក អាកដាលប្រេះជិបដល់លុះហ្នឹង ហើយមើលខាងក្រោមនេះអានេះកល់អញ្ចឹងហើយចុះមួយថ្ងៃណាប៉ះទៅអាលុំហ្នឹងមិនទៅយាយ អាលំអាលំនឹងហើយ អូហើយមើលអានេះបេះអស់លេងហ្នឹង អាលុះខ្ញុំអត់ដឹងផងអត់ដឹងអាលុះជាងសោមួយមើល ណៃធ្វើ ជាណា មើល ត់ដឹង ហើយបើសឹកខ្យល់ខ្លាំងណាស់ពេលខែត្រជាក់ពេលឡើយត្រជាក់ខ្លាំងហ្នឹងមួយថ្ងៃមុនត្រជាក់ខ្លាំងធ្វើម៉េចទៅយើង អូយ នេះបានបងប្អូនគាត់បានបងប្អូនចិត្តខាងគាត់ជួយមើលគាត់និយាយតាមគាត់ចាស់ចាស់ហើយហើយឮសូរព័ត៌មានថានិយាយកូនសាមុនមានកូនស្រីស្លាប់មួយទៀតហ៎ ចា មានទេ មានណា អូហើយអាយុប៉ុន្មានស្លាប់ដោយសារជំងឺឬមួយមិនយកយាយ ជំងឺហ្នឹងឯងវា បាទ វាអាយុតិចដែរទេបងមីនេះ ស្លាប់ ខ្ញុំស្រីមានតែពីរហ្នឹង អូ មួយ ហើយស្លាប់មួយសាមុនស្លាប់កូនមួយហើយនៅសល់កូននឹងស្លាប់កូនខាងនេះមួយហើយកូននេះបច្ចុប្បន្នហ្នឹងបញ្ហាខួរក្បាលតាំងពីតាំងពីកើតមកហ្មងលោកយាយមែនទេ តាំងពីកើតមកស្មានទៅវាអត់អញ្ចឹងផងស្រាប់តែកើតថាអត់និយាយកើតផងអាមិនចេះដល់អបកអញហ្នឹងអត់និយាយអីមិនបានច្បាច់ក នៅជាង ហូចស្រាប់តែធំទៅធំទៅវាចេះហៅតែ ហើយ ម៉ែ លោកតាមានអារម្មណ៍បែបម៉េចដែរលោកតាឥឡូវនេះដល់លោកតាវិញមានអារម្មណ៍បែបម៉េចថ្ងៃនេះបានទទួលអំណោយបានអីចឹងលោកតា អត់រកមិនទេអារម្មណ៍ថាអើយអើយចៅមួយនោះឲ្យបានសុខសប្បាយបានរកជី បាទ ចិត្តជុំ ម្ចាស់ទានណាបានផលបុណ្យល្អកសលផលបុណ្យល្អលោកតាណាបាទហើយលោកតាបានលុយហ្នឹងទៅលោកតាប្រសាអីលោកប្រាប់ប្រាប់ប្រាប់និយាយទៅឲ្យរៀបចំឲ្យទៅហើយអំពូលអំពូលមួយសូឡាមួយនេះភ្លឺណាស់លោកតាអញ្ចឹងដាក់មកគ្រាប់នេះអាចភ្លឺជះជុំវិញផ្ទះបានហើយលោកតាបាទហើយអាពិលទូចហ្នឹងលោកតាអាចប្រើចាំងតាណាតនីបានក្បែរក្បែរហ្នឹងអញ្ចឹងណាលោកតា បាទចឹងជូនពរលោកយាយលោកតាឲ្យឆាប់ជាកុំឲ្យមានបញ្ហាជំងឺឈឺស្កាត់អីបាទជួបតែសំណាងល្អ មើលធ្វើទៅណា ចាញ់ឡៃឡៃ អរគុណណា អរគុណណាស់ ដៃមានដក